អឡូអ្នកនានជាទីគោរពនៅរាជាថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2023លោកប្រធានាធិបតីបារាំងអេម៉ាណូអ៊ែលម៉ាក្រុងបានបង្ហាញការប្តេជ្ញាចិត្តក្នុងការជួយដល់វិស័យវប្បធម៌ជាពិសេសគរងការសាងសង់និងពង្រិចសារមន្ទីរជាតិនិងគរងជលជលរូបព្រះវិស្ណុធ្វើពីសម្ឫទ្ធដើម្បីយកមកតាំងនៅប្រទេសបារាំង ប្រធានាធិបតីបារាំងលោកអេម៉ាណូអែលម៉ាក្រុងបានបដិញ្ញាចិត្រក្នុងការជួយដល់វិស័យវប្បធម៌ជាពិសេសគម្រោងការជួសជុលនិងការពង្រឹងសារមន្ទីរជាតិនិងគម្រោងជួសជុលរូបព្រះវិស្ណុធ្វើពីសម្រាប់ដើម្បីយកមកតាំងនៅប្រទេសបារាំងជាមួយនឹងវត្ថុបារាំងមួយចំនួនទៀតការបដិញ្ញាចិត្រនេះធ្វើឡើងក្នុងឱកាសនៃព្រឹត្តិការណ៍ទេសនាកិច្ចផ្លូវការរបស់ព្រះមហាក្សត្រកម្ពុជានៅសាធារណរដ្ឋបារាំងពីថ្ងៃទី12ដល់ថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2023គារជាជួបព្រះទេនសវនា ជាមួយលោក Emmanuel Macron ប្រធានាធិបតីនៃសាធារណរដ្ឋបារាំងនៅវិមាន Elysée នៅរសៀលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2023ក្នុងព្រះរាជសវនកានោះព្រះករុណាព្រះមហាក្សត្រក៏បានថ្លែងអំណរគុណចំពោះបារាំងដែលបានដើតតួនាទីសំខាន់ក្នុងការបន្តយន្តការអន្តររដ្ឋាភិបាលស្ដីពីការអភិរក្សរមនីយដ្ឋានប្រវត្តិសាស្ត្រតំបន់អង្គររយៈពេល10ឆ្នាំបន្តទៀតពីឆ្នាំ2023ដល់ឆ្នាំ2032ដែលយន្តការនេះត្រូវបាន បង្កាត់ឡើងនៅក្នុងឆ្នាំ1993ក្រុមការប្រយុទ្ធបដាមនៅអមเภอបេនីវនៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋគ umn ិតប្រយុទ្ធបដាមនេះត្រូវបានរិច្រតថាពីបាល់កម្ពុជាគ្រប់ចំនួនຈັດតុកជាអធិភាពទាំងក្រុមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនទាំងរដ្ឋរដ្ឋាភិបាលកម្ពុជានីតិកាលទី7ដឹកនាំដោយសម្ដេចមហាបុវត្តផតីហ៊ុនម៉ាណែតបើតាមលោក Emmanuel Macron រដ្ឋរដ្ឋាភិបាលបារាំងបានប្តេជ្ញាចិត្តក្នុង កាជួយដល់វិស័យវប្បធម៌ជាពិសេសគម្រោងការជួសជុលនិងការពង្រីកសារមន្ទីរជាតិនិងគម្រោងជួសជុលរូបព្រះវិស្ណុធ្វើពីសម្បត្តិដើម្បីយកមកតាំងនៅប្រទេសបារាំងជាមួយនឹងវត្ថុបុរាណមួយចំនួនទៀតលោកអេម៉ានូអែលម៉ាក្រុងបានចាត់ទុកថាជោគជ័យនៃអ្នកការអន្តររដ្ឋាភិបាលស្ដីពីការអភិរក្សរមនីយដ្ឋានប្រវត្តិសាស្ត្រដំបទអង្គរគឺជាគម្រោងនៃពហុភាគីនិយមតបនឹងព្រឹត្តិចសំណើររបស់ព្រះករុណាព្រះមហាក្សត្រលោកប្រធានាធិបតីបារាំងក៏បានសន្យាទិដ្ឋ ឋាននឹងបញ្ជូនអ្នកបច្ចេកទេសមកសិក្សានិងជួយជុលព្រះរាជដំណាក់ Pavillon Napoléon III នៅក្នុងបរិវេណព្រះបរមរាជវាំងផងដែរ